នៅភាគខាងជើងប្រទេសថៃរងការវាយប្រហារដោយទឹកជំនន់យ៉ាងធ្ងន់ធ្ងរហើយខេត្តឈៀងរៃត្រូវបានលុបចោលជើងហោះហើរចេញចូលទាំងអស់តាមរយៈការចុះផ្សាយរបស់បង្កកប៉ុស្តិ៍នៅថ្ងៃប្រហស្សទី12ខែកញ្ញាឆ្នាំ2021ដោយសារស្ថានភាពគ្រោះទឹកជំនន់នៅភាគខាងជើងប្រទេសថៃហាក់ធ្ងន់ធ្ងរឡើងខេត្តឈៀងរៃបានប្រកាសលុបចោលជើងហោះហើរចេញចូល ខេត្តនេះទាំងអស់រដ្ឋមន្ត្រីក្រសួងដឹកជញ្ជូនក៏បានណែនាំដល់សាធារណជនឲ្យជៀសវាងធ្វើដំណើរទៅអាកាសយានដ្ឋានផងដែរដោយសារផ្លូវចូលត្រូវទឹកលិចជ្រៅជើងហោះហើរចុងក្រោយដែលហោះមកអាកាសយានដ្ឋានអន្តរជាតិមុនការប្រកាសលុបចោលគឺជើងហោះហើរ FD3209របស់ក្រុមហ៊ុន ERZ ដែលហោះចេញពីប្រលានដុនមឿងនៅម៉ោង11:10នាទីរសៀលថ្ងៃប្រហស្សទី12ខែកញ្ញាសូមបញ្ជាក់ថាក្រៅពីឈៀងរៃខេត្តឈៀងម៉ៃក៏កំពុងជួបប្រទះ ទឹកជំនន់ធ្ងន់ធ្ងរបំផុតមិនធ្លាប់មានសោះក្នុងរយៈពេល30ឆ្នាំមកនេះផងដែរអគ្គិសនីក៏ត្រូវកាត់ផ្ដាច់ដែរដើម្បីការពារករណីឆក់ហើយកងកម្លាំងក៏ដាក់ពង្រាយដើម្បីឈរជើងចាំជួយជនរងគ្រោះដោយទឹកជំនន់ជាពិសេសនៅតាមតំបន់មានហានិភ័យខ្ពស់លើសពេលនេះខេត្តឈៀងរៃបានព្រមានដល់ពលរដ្ឋរស់នៅតាមដងទន្លេសៃត្រូវតាមដានស្ថានភាពទឹកឲ្យបានដិតដល់ ហើយត្រៀមខ្លួនជំនះជាបន្ទាន់ក្នុងករណីចាំបាច់ក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធនធានស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូទំនិញធ្នើម៉ាតរទេះអូទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជា